តិចបាទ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 អូខេអូខេហើយបាទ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 អូខេអូខេបាទអរគុណបាទ Yes ណងណងណងទៅសោះបាទអូខេអូខេបាទបាទអរគុណបាទណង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 អូខេអរគុណ Yes បាទអរគុណទឹកអរគុណបាទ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 អរគុណបាទសួស្តីតេជុនបាទជាទីស្រឡាញ់បាទជួបគ្នាវិញហើយបាទណាមួយខ្ញុំបាទជាទូ619បាទហ្នឹងហើយហើយថ្ងៃនេះយើងចង់សប្តាហ៍ណោះអូដងឡាយខ្ញុំចង់បកាច់បកាច់មកបាទដងឡាយចង់បកាច់បកាច់មកហ្នឹងហើយថ្ងៃនេះថ្ងៃចុងសប្តាហ៍អញ្ចឹងទេភាគច្រើនបងប្អូនអ្នកធ្វើការគឺយើងបានជួបប្រាអីចឹងណាបាទភាគច្រើនបងប្អូនអ្នកធ្វើការគឺបាទភាគច្រើនបងប្អូនសូមអរគុណតោះបងប្អូនជួយแชร์ម្នាក់មួយម្នាក់មួយសិនឲ្យយើងឡើងវីយូតិចសិនចាំខ្ញុំធ្វើការ live វីដេអូ live ប្រាប់ពីរថយន្តមួយមួយអញ្ចឹងណាបាទតោះសម្រាប់បងប្អូនកំពុងតែជួបដៃឬក៏កំពុងតែជាប់ដំណើរកំសាន្តអីចឹងណាបាទយើងអាចធ្វើការទស្សនាវីដេអូបន្តែយើងអង្គុយចែកគ្នាបន្តែថ្ងៃសម្រាប់តែបងប្អូនយើងបាទណាបាទជាពិសេសបងប្អូនអ្នកធ្វើការបាទបងប្អូនអ្នកធ្វើការបាទណាថ្ងៃនេះថ្ងៃសម្រាប់ថ្ងៃចុងសប្តាហ៍បាទមានបងប្អូនខ្លះទៅក៏គាត់ដើរលេងតាមរមណីយដ្ឋាននានាបងប្អូនខ្លះទៅក៏ជួបជុំមិត្តភ័ក្តិបងប្អូនអីចឹងណាបាទហើយបងប្អូនខ្លះក៏កំពុងផឹកស៊ីដែរបាទណាបងចុងសប្តាហ៍បាទថ្ងៃសៅរ៍ចឹងផឹកបានច្រើនបាទថ្ងៃសៅរ៍ចឹងផឹកបានច្រើនបាទបើថ្ងៃអាទិត្យអត់សូវហ៊ានផឹកទេសម្រាប់បងប្អូនដែលធ្វើការបាទអត់សូវហ៊ានជប់ជុំទេថ្ងៃអាទិត្យព្រោះស្អែកឡើងថ្ងៃច័ន្ទត្រូវធ្វើការចឹងណាបាទតោះតោះយើងចូលរួមស៊ែវីដេអូម្នាក់មួយម្នាក់មួយទៅបាទណាបាទនឹងអត់ស៊ែវីដេអូម្នាក់មួយម្នាក់មួយទៅសម្រាប់បងប្អូនចង់បានតូតាព្រោះផងនេះបាទសូត្រ10បាទពីគូបាទពីគូបាទចិត្តអាកង់ស្ព័រទាំងអស់ណាបាទតម្រូវចិត្តពុកម៉ែបងប្អូនហើយស្រាច់បាទណាបាទតម្រូវចិត្តហើយស្រាច់បាទសូមបញ្ជាក់បន្តិចណាបងបាទកង់ស្ព័រនេះមិនមែនមកទឹកទេបងខ្ញុំដូរថ្មីហ្មងបាទណាបាទថ្មីបកកេះហ្មងបាទយ៉ាងនេះបាទហ្នឹងហើយយ៉ាងថ្មីបកកេះបាទហ្នឹងហើយតតាប្រុស010 012 4គ្រឿងយ៉ាងថ្មីទាំងអស់ណាបាទបាទហើយតម្លៃតុនតុនល្អល្អឯងបងប្អូនណាបាទតម្លៃតុនតុនល្អល្អឯងបាទក្លេបបងប្អូនបាទនេះយ៉ាងវងភ័យបងងោកប់អានេះបាទស្ទីលមែនតើបាទរៀងកាច់តិចណាបាទរៀងកាច់តិចហើយបាទយ៉ាងវងភ័យសបកថ្មីយ៉ាងថ្មីបាទណាបកកេះបងណាបាទហើយនេះសូត10 option 2ទៅមកដល់ទេបាទមកដល់ទេបាទឡានកាលីបាទណាបាទប្រភេទឡានកាលី
ក្នុងក្រៅនៅសេនងនៅសេនបាទ option 2បាទសំបីតាមញ៉េខ្ញុំអត់តដោដែរបងណាបាទមញ៉េខ្ញុំអត់តដោដែរហ្នឹងហើយអីសម្រាប់បងប្អូនចង់បានតូតាព្រោះឆ្នាំ2010ចុះអានេះបាត់ជាប់ទេណាហ្នឹងហើយសម្រាប់បងប្អូនចង់បានរថយន្តល្អបងណាបាទឆ្នាំខ្ពស់បងណាបាទម៉ាយតិចបាទហើយបូកសបកកង់សបកដោហើយអញ្ចឹងបាទមកជាបន្ទូ619បងបាទមកជាបន្ទូ619បងណាបាទនិយាយទៅតម្លៃដែលខ្ញុំដាក់ជូនពួកបងប្អូនទោះបីខ្ញុំនិយាយឥឡូវក៏ដោយខ្ញុំឆែកក៏ដោយគឺតម្លៃខ្ញុំដាក់ទាំងសបកទាំងយ៉ាន់ឲ្យហ្មងបងណាបាទហើយសម្រាប់បងប្អូន still នេះឬក៏បងប្អូនណានៅអារម្មណ៍ថាស្រឡាញ់របស់ហើយអញ្ចឹងណាមែនយើងចាស់ហើយយើង still អីទេដូចខ្ញុំអញ្ចឹងខ្ញុំសាមអីតែខ្ញុំចូលចិត្តដាក់កង់ sport ដាក់ទៅវាស្អាតអញ្ចឹងណាបាទយើងលេងយើងអញ្ចឹងទៅវាស្អាតបាទវាស្រស់វាលយបាទសំខាន់របស់យើងស្រឡាញ់យើងវាលយបាទវាលយបាទខប់ហ៎បាទហើយសម្រាប់អ្នកដែលស្រឡាញ់ចាន់ sport មកដូចខ្ញុំអញ្ចឹងដូច admin អញ្ចឹងណាបាទមកដល់ត្រូវហើយបាទណាបាទមកស្អាតមែនតើបាទហើយសម្រាប់ Toyota ប្រុសនេះទៀតសោតបាទណាខ្ញុំមានតាំងពីឆ្នាំ2012បង option មាន option 2 option 3 option 4 option 5ណាបងណាបាទហើយ option 5ខ្ញុំអត់មានពណ៌សកម្មៃបងប្អូនបញ្ជាក់ឲ្យហើយណាបាទពណ៌កម្មៃអត់មានទេមានតែពណ៌ប្រផេះណាបាទ option 5ឡាន 80,000 ម៉ាយជាងបងណាបាទហ្នឹងហើយឡាន auction មកផ្ទាល់ប្រុស2012 26ជាងបង27បងណាបាទហ្នឹងហើយ27កន្លះបញ្ញាណាបាទនេះតបោសូឡាបងប្អូនមកតបោសូឡាបាទណាបាទស្អាតស្អាតមែនតើបងណាបាទស្អាតមែនតើបងប្អូនយើងបាទហើយតម្លៃសុទ្ធតែពិសេសណាបាទតម្លៃសុទ្ធតែពិសេសហ្មងណាបាទធានាពណ៌សកម្មៃសិនហ្មងអត់មានដោពណ៌ដោអីឆ្វេឆ្វាយទេណាបាទអីដោពណ៌ឆ្វេឆ្វាយបាទតាសុខសប្បាយបងប្អូនយើងបាទសុខសប្បាយបងប្អូនណាខ្លះកំពុងចូលកែវហ្នឹងហីជួយឆាតប្រាប់ admin ផងណាបាទកំពុងចូលកែវចូល10ឯណាដងឡាយឯនេះមិនបាច់ខានកាន់យូរបាទដូចចង់ញ៉ៃញ៉ៃដងឡាយបាទតាបងប្អូននេះសម្រាប់បងប្អូនអតិជនណាដែលស្រឡាញ់យកសាកចាស់ទៅហើយភ្ញៀវណាសម្រាប់បងប្អូនស្រឡាញ់ Toyota Prush តបោសូឡាបាទតបោសូឡាបាទណាតបោសូឡាមញ៉េជេបអើម៉េបអីចឹងចឹងទៅបងប្អូនអាចជើញមកជីវទូ619បានបងណាបាទតម្លៃបូករួមទាំងយ៉ាងគឺ 26,500 បងណាបាទហ្នឹងហើយ26,500 option 4បងណាបាទតបោសូឡា option 4ធានាថាពណ៌សកម្មៃសេនបងណាពណ៌សកម្មៃសេនណាបាទហ្នឹងហើយស្អាតមែនតើមកប្រភេទរថយន្តកលីបាទនេះតែ90,000ម៉ាយជាងហ្នឹងណាបាទគីឡូម៉ាយវាតែ90,000ម៉ាយជាងហ៎បាទថ្មីមែនតើមកណាបាទថ្មីមែនតើមើលតែដៃចកដឹងនៅកាឡាខូចទៅមកខឹងឡើយណាបាទកាឡាខូចទៅមកខឹងឡើយបងប្អូនណាបាទហ្នឹងហើយសូត10នេះតម្លៃចាប់ពី 20,000 បាទបាទនិយាយទៅសូត10បងខ្ញុំមានចាប់ពី 23,500 ឡើងទៅបងណាបូករួមទាំងយ៉ាន់ឲ្យមួយសែតមួយសែតបងណាបាទហ្នឹងហើយយ៉ាន់ថ្មីសបកថ្មីមួយសែតមួយសែតពុកស្បែកបងណាបាទហ្នឹងហើយធានាថាមកដល់តែបន្ទោះចិត្តទេបងណាបាទណាស្អាតស្អាតខ្លះបាទធានាបងមកដល់ស្អាតស្អាតបងទឹកថ្នាំស្រីនហ្មងបងណាបាទទឹកថ្នាំស្អាតមកជុំបងណាបាទណាបាទហ្នឹងហើយមានបងមលួសបងមលួសមានសេវាកម្មបងមលួសសបោបងហ្នឹងហើយបត់បានតាមអតិជនបានច្រើនបងណាសេវាកម្មបងមលួសឡើងខ្ញុំបងណាបាទហ្នឹងហើយហើយជាមួយរថយន្តទៀតសោតបងណាបាទតិចដាច់មួយបងមលួសខ្ញុំមានសេវាកម្មខ្ញុំមានអតិភិបបងប្អូនដូចគ្នាណាបាទគឺថាបងប្អូនអាចតថ្លៃបានដូចគ្នាអាចចរចាបានដូចគ្នាណាបងណាបាទពេលអូខេត្រូវតម្លៃបងខ្ញុំធ្វើកដាស់កក់អញ្ចឹងណាបាទពេលដែលធ្វើត្រូវតម្លៃនេះធ្វើកដាស់កក់បាទណារត់ការបងមលួសមកណាបាទបើសិនជាឯកសារបងប្អូន fail ធ្លាក់ឬក៏អត់ជាប់តែប្រការណាមួយលុយកក់ហ្នឹងខ្ញុំបង្កជូនពុកម៉ែបងប្អូនវិញបងណាមកកាក់ម៉ាសិនក៏ឲ្យបាត់ដែរបងណាបាទ
ធានាបងបាទធានាជួលមកណាធានាទាំងគុណភាពធានាទាំងសេវាកម្មមកណាបាទហ្នឹងហើយហើយមាន013 013អត់ទាន់មានទេបងបាទណាបាទហ្នឹងហើយប្រហែលជាពាក់កណ្ដាលខែមិនបានមកដល់បងណាបាទតម្លៃ 35,000 បង03 option ខប់ខប់បងណាបាទពណ៌សកម៉ៃគុជ3 parking sensor plug in និយាយទៅមកចាប់បងតម្លៃ 35,000 បងណាបាទបងចង់បានបងឆាតចុះភេកបងខ្ញុំផ្ញើរូបឲ្យណាបងណាបាទប្រហែលជាពាក់កណ្ដាលខែនេះមកដល់ហើយបងណាបាទរំលោះ 100% មានណាបងប្អូនយើងបាទណាបាទរំលោះ 100% អ្នកនៅផ្ទះជួលក៏បង់បានអ្នកនៅជាប់ធនាគារក៏បង់បានបាទណាបាទបានទាំងអស់បាទណាបាទតែសម្រាប់បងប្អូនចង់បានតម្លៃធូរនេះបងនេះមកតា 23,500 ទេបងបាទពណ៌សកម៉ៃព្រោះឆ្នាំ2010បាទណាបាទ 23,500 ទេ option 2បងណាបាទអេក្រង់តូចបាទ option 2បាទធនាថាពណ៌សកម៉ៃស្រីមកណាហ្នឹងហើយឡានម៉ៃតិចតិចល្មមល្មមមកណាបាទ012 27ជាងបងបាទ012 27ជាងបងណាបាទ27ជាងបងចង់ទិញដែរតែលឺអូយទិញទៅបងយើងទៅលឺតែលឺចឹងបងតែអ្នកប្រើអីបងមិនហើយមើលបាទអ្នកប្រើមានអីផងបងអ្នកប្រើគឺគាត់ប្រើបងឯងទាំងស្រាប់ហើយបាទឡាន10ទូកុងតឺន័រហើយមកឥឡូវអាព្រោះឡើង6 7ទូបងណាបាទហ្នឹងហើយមានឡានប្រុសតម្លៃ10,000ស្ដាងដូចជាអត់ទាន់មានទេបងឡានក្រដាស់ពុនបងបើថាផ្លាកលេខមកសោប្រហែលជាមានបងណាបាទប្រុស04 full អត់មានទេបងមានចាប់ពី05ទៅបងឡាយខ្ញុំបងណាបាទហ្នឹងហើយតើបងប្អូននេះបងប្អូនចង់បានក្រហមកាម៉ៃ06យើងក៏មានបងណាបាទយើងមានខៀវយើងមានក្រហមអីចឹងណាបងណាបាទក្រហមកាម៉ៃបងបាទនេះហើយទុំមកដល់ទេបាទអត់ទាន់ដាក់បោកពូកលៀមម៉ាស៊ីនទេបងណាបាទក្នុងប្រភេទពាក់កណ្ដាល full option បងណាបាទមកមកធានាថាឡានមូលបងណាបាទហ្នឹងហើយស្អាតមែនតើបងណាបាទក្នុងប្រភេទបាទយើងដេកពុះស្បាយពុះអីហើយបងណាយើងត្រៀមទៅដាក់បោកពុះលៀងម៉ាស៊ីន3 4ថ្ងៃទៀតដាក់លក់អីបងណាបាទតម្លៃតែ13ជាងទេបងណាបាទតម្លៃ13ជាងទេធានាមកសែតឲ្យបងណាធានាម៉ាស៊ីនប្រអប់លេអកុយហើយប្រេតធានាឲ្យបងណាបាទបងមលោះពេញដាច់ប្រប់លុយសុទ្ធដូចគ្នាណាចរចាបានដូចគ្នាបងណាបាទហ្នឹងហើយ3ហើយ325,500បងបាទផ្លាកលេខ2ពេបងណាបាទហ្នឹងហើយបងមលោះក៏បានដែរបងបាទអ្នករត់តុកតុករំលោះបានអត់បានតើបងមានអីបងហត់ផាសអាប់បងហ៎បងហត់ផាសអាប់បងមានគ្រួសារបងឲ្យគ្រួសារបងចូលរួមម្នាក់មកបងណាបាទឬក៏ប្អូនយើងឬក៏អ្នកធានាណាម្នាក់ដែលចូលរួមបានណាបងណាបាទហ្នឹងហើយបងអាចធ្វើការបងរួមបានសម្រាប់បងប្អូនណាកង់3ហ្នឹងបងណាបាទផាសអាប់អីហ្នឹងអីផាសអាប់ហ្នឹងហើយត្រូវឲ្យបងផាសអាប់បានណាបាទ07អត់មានទេបងបាទ07អត់មានទេបាទស្លាកលេខបងរួមស្លាកលេខក៏បងរួមបានបងបានណាក្រហមថ្លៃប៉ុណ្ណា 13,900 ក្រហម06ពាក់កណ្ដាល full option មកណាបាទ 13,900 ចោះចាស់បានទៀតឡាន California យ៉ាយ៉ាយ៉ាអូអូអូដងឡាយខ្ញុំចង់ error ហើយបាទក្រហមបាទណាបាទក្រហមកាម៉ៃជាងឡានបងមលោះចំវិគីតូចអូតកែតកែចូលមកអីជាងឡានវិគីតូចអរគុណកាហ្វេ29ថ្ងៃមិញវិគីតូចអរគុណច្រើនតកែឡានតកែឡានប្រចាំទួស្កាយបាទណាបាទវិគីតូចបងអរុយរយៈពេលប៉ុន្មានឆ្នាំដែរបងយើងរត់ដល់បាន16ឆ្នាំបងណាបាទអត្រាការប្រាក់ 1.1 ដល់ 1.5 បងណាបាទណាបាទតោះសម្រាប់បងប្អូនហ្វេនក្រហមក្រហមមកអើយមកនេះក្រហមកាម៉ៃអូនណាបាទមិនក្រហមឈាមជ្រូកទេណានេះគេហៅថាក្រហមកាម៉ៃបាទពាក់កណ្ដាល full option មកណាបាទពាក់កណ្ដាល full option បងខប់ខប់បងណាបាទតនីថាឡានស្អាតអត់ច្រេះមកណាអត់ច្រេះទឹកឆ្នាំបាញ់តិចតួចបងណាបាទសាហាក្រហម06,13,900បងបងសារា CM បាទក្រហម06បងបងមលួយើងត្រូវការតញ្ញានបានសភៅគ្រួសារបានមកបលិខិតជាក់ប្រាក់ខែឬក៏វិក័យប័ត្រចំណូលបងណាបាទបងអ្នកលោកអស៊ីហ្នឹងហើយលិខិតជាក់ប្រាក់ខែលិខិតវិក័យប័ត្រជាក់ចំណូលហ្នឹង
បងនំប៉ៅសុំសុំបងដែរមកបងនំប៉ៅសិតតកែឡានធំធំអើយអូយមកបងរលួយណាដុតប្អូនព្រោះខាងមុខព្រោះខាងមុខបងអាព្រោះខាងមុខមានសូត្រ10បងណាសូត្រ10សូត្រ12អ្នករកស៊ីក៏បងម៉ានដែរបងហ្នឹងហើយអ្នករកស៊ីយើងត្រូវការវិក័យប័ត្របងវិក័យប័ត្រឬបានបតង់ឬលិខិតអនុញ្ញាតអញ្ចឹងណានិយាយបីឲ្យសាមផងបងចង់ហ្នឹងហើយបងបងស្យាមួយទៅបងហ្នឹងហើយតិចទៀតខ្ញុំខ្ញុំនិយាយបងបីឲ្យសាមតាឥឡូវសំខាន់គីមុននេះអត់មានទេបងណាបាទសំខាន់ខ្ញុំព្រុសតូតាព្រុសខ្ញុំមានច្រើនបងណាព្រោះអានេះវាអន្សំចៃច្រើនអញ្ចឹងខ្ញុំខ្ញុំយកមកលក់ច្រើនអញ្ចឹងទេខ្ញុំចូលចិត្តឡាយតូតាព្រុសច្រើនណាបងណាបាទអានេះនេះមុខនេះ012ហើយ010បងណាបាទមុខវាបាទ012 010បងណាបាទហ្នឹងហើយឡានល្អល្អស្អាតស្អាតបងអើយបងបាទហ្នឹងហើយជើញមកបងនេះយ៉ាងមកឈុតហើយស្រាច់កង់ថ្មីទៀតបងអូជីចោះខែតឡើងភ្នំចោះអយគ្រប់ហ្មងបងណាបាទនេះដឹងអែមហើយបាទ325,000ជាងហើយបងបាទបងមលោះក៏បានដែរបងណាបាទខប់ខប់បងបាទបងចោះខ្ញុំនៅជប៉ុនអាចទាំងបងបងនៅជប៉ុនបងបាទតែតមានអ្នកនៅឆោនៅស្រុកខ្មែរបងណាអ្នកឆោឈ្មោះនៅស្រុកខ្មែរបងណាបាទសួរមិនឆ្លើយលោកអ៊ំសុវណ្ណពិធីកសំអាងការសុវណ្ណពិធីសំអាងការបងសួរអីបងខ្ញុំអានខមមិនអត់តាន់បងឯងមើលបាទបើបងចិត្តល្អបងជួយផ្ញើសារចូល box inbox មកយើងមកបងណាហើយឬក៏តែមកផ្ទាល់បងបងណាបងអធិស្ឋានបងដោយសារខ្ញុំអានអត់តាន់បងណាបាទអរគុណបងហ្នឹងហើយបងប្អូនណាចូលកំពុងទស្សនាអញ្ចឹងណាបងណាបាទបើសិនជាខ្ញុំអានខមមិនអត់តាន់ឬក៏ឆ្លាតអត់តាន់អធិស្ឋានបងណាបាទអធិស្ឋានបាទព្រោះខ្ញុំអានខមមិនអត់តាន់បងប្អូនយើងចូលមើលច្រើនបាទណាអញ្ចឹងបងប្អូនអាចតែមកផ្ទាល់ឬក៏ផ្ញើសារមកពេលចប់ការ live ខ្ញុំបាន admin ខ្ញុំធ្វើការតាក់ទងទៅវិញណាបងណាបាទតាបងសម្រាប់បងប្អូនចង់បានតម្លៃធូរ14ជាងបងណាបាទ07កង់ហែកមានន័យថាកង់ស្ពតបងណាយ៉ាងគុចបងណាស្អាតមក complete បងណាបាទតម្លៃ14ជាងហើយបងណាបាទចោចចាបានខាងក្នុងប្រភេទពូកស្បៃ cherry បងណាបាទពណ៌ទឹកប្រាក់07បងអូយខប់ខប់អេបងអូស្អាតអូបាទមានគុចមានចានអីចឹងបងប្អូនណាយ៉ាងនេះសបកថ្មី4គ្រាប់ដែរបងណាបាទមិនមែនលំលំទេណាបងណាបាទមិនលំលំទេបាទស្អាតស្អាតមែនតើបងណាបាទស្អាតស្អាតមែនតើបាទបងប្អូនអញ្ជើញមកដល់តាទាស់ចិត្តទេបងណាបាទអត់ទាស់ចិត្តទេជាមួយរថយន្តបងណាបាទនៅខេត្តណាក៏បងបាននិយាយទៅស្រុកខ្មែរបងហើយបងធ្វើការនៅបរទេសបងណាសំខាន់បងផ្ញើលុយតាមធនាគារបង print bank statement មកនឹងឲ្យធនាគារគេ print ឲ្យ6ខែចុងក្រោយឬក៏3ខែចុងក្រោយបងណាបានអីបាទ blend XLE មាន03បងពណ៌ទឹកមាសបងណាតម្លៃ14ជាងបងណាផ្លាកលេខ 2AD បាទ full option ពង8បើកប្រមូលបាទនេះតា Toyota Prius ឆ្នាំ2007ពណ៌ទឹកប្រាក់បងណាបាទឆ្នាំ2007ពណ៌ទឹកប្រាក់បាទហើយពណ៌ទឹកមាសមាត់ក្បត់ចិត្តបងអើយបាទមាត់ក្បត់ចិត្តប្រាក់ខែប៉ុន្មានប្រាក់ខែចាប់ពី400ទៅបងណាបងបានទេបងចាប់ពី400ទៅហេឡូគ្នាយើងជួយមើលក្មេងៗតិចរ៉ាត់ជួយមើលក្មេងៗតិចយើងមានធនាគារ Eon មានធនាគារ LOLC មានធនាគារ Chinese Royal បងណាបាទហ่านេះគ្រាន់ខ្ញុំបង្ហាញសម្រាប់ឲ្យបងប្អូនណាបាទថ្ងៃច័ន្ទគេមកដកឲ្យបាទអតិជនគាត់បងមលោះបងណាបាទឆ្នាំ2005ពាក់កណ្ដាល full មកលេខគុច laser ហើយបងណាបាទហ្នឹងហើយស្អាតមែនតើបាទក្នុងប្រភេទយើងដេជាស្បែកពូកលឿងលីប្រភេទអញ្ចឹងណាបាទក្នុងប្រភេទយើងដេជាស្បែកពូកលឿងលីប្រភេទវាមានភាពស្រស់ស្អាតមែនតើបាទយើងចាក់ឈើចាក់អីហើយហើយអាចមានរតនៈ SK Hello បងបាទ Wi-Fi full option how much 07 16កន្លះបង07 full option យ៉ាង sport ដែរបងណាបាទអូបងប្អូនយើង comment មកច្រើនមែនតើអរគុណបងប្អូនតែគាំទ្រ page ជីវទូ619ណាក្រាស់ឡានជីវទូ619បងបងប្អូនណាបាទ admin ឆ្លើយអត់តាន់ទេបាទ admin ឆ្លើយអត់តាន់បាទ
ក៏សូមអរគុណហើយសូមបងប្អូនជួយស៊ែម្នាក់មួយផងបាទព័ត៌មានអាប់ផ្សេងផ្សេងខ្ញុំនឹងឡាយតតតគ្នាទៅរហូតចឹងណាបាទដោយសារអធិស្ឋានពេលនេះអេដមីនឆ្លើយខមមិនអត់តទេបាទណា301ប៉ង2សហាវូហាហ្វូហាហ្វូ3ឈៀងបងណាបាទ3បើកណ្ដាប់ពន្ធ36 37បងបាទ36 37បងណាបាទតើបងប្អូនបាទបងប្អូនចង់បាន Toyota Prius បងណាកុំភ្លេចមកជាតិទូ619បាទខ្ញុំមានច្រើនចម្រើនឲ្យពុកម៉ែបងប្អូនណាបាទខ្ញុំមានច្រើនចម្រើនបងណាបាទចាអូទៅទៀតអើយដងឡាយយ៉ាងម៉េចនេះមិនម៉ាទេបងរួចសុទ្ធក៏បានបងបាច់បងមុនក៏បានឬក៏បងមុន 15% 20% ក៏បានណាបងប្អូនណាបាទហ្នឹងហើយមួយខែបងចាប់ពី300ទៅ200ក្រាស់ទៅអញ្ចឹងណាបងណាបាទតាមកម្ចីបងធំតូចអញ្ចឹងបងបងណាបាទហ្នឹងហើយអរគុណបងហើយសម្រាប់បងប្អូនដែលគាំទ្រជាតិទូ619បងណាទោះបីជាអត់បានទិញរថយន្តក្តីបានទិញក្តីបងប្អូនដែលប្រើ Toyota Prius អាចចូលមើលផេកខ្ញុំបានណាបាទពីវិធីជួយសង្គ្រោះ Toyota Prius អញ្ចឹងណាបាទហើយហ្នឹងហើយចងប់ផ្សេងផ្សេងបងប្អូនអាចតតងបានបងប្អូនយើងបានណាបាទហ្នឹងហើយជាមួយ Toyota Prius បងប្អូនជើញមកមើលអីបងប្អូនអាចមកជាបន្ទប់619សិនក៏បានចាំទៅហោឡាយផ្សេងក៏បានណាបងណាបាទហ្នឹងហើយបងប្អូនមកមើលលេងក៏បានមកទិញក៏បានមកបងមលូក៏បានបងណាបាទណាបាទហ្នឹងហើយរាល់ចងល់ប្រឹក្សាផ្សេងផ្សេងជាមួយនឹង Toyota Prius ឬក៏ប្រភេទ Hybrid បងប្អូនអាចជើញមកសួរបានណាបងណាបាទហ្នឹងហើយតោះយើងសម្រាប់បងប្អូនចង់បានទឹកមាសទឹកប្រាក់បាទ0607បាទណាមកជាបន្ទប់619ក៏មានបាទ040506បាទណាបាទ050607មានបងណាបាទហ្នឹងហើយ Hello you តាបងប្អូនសម្រាប់បងប្អូនចង់បាន Toyota Prius កុំភ្លេចណាបាទខ្ញុំមានចាំពី06-012ណាបាទ06-012ណាស្រឡាញ់010បាទស្រឡាញ់010បាទ Hello ស្រឡាញ់តែ Prius ស្រឡាញ់តែ Prusតាបងប្អូនយើងមើល SUV បន្តិចសិនតាចាំហើយចាំចូល Toyota Prius វិញម្ដងតាSUV បាទប្រភេទ Highlander Toyota Highlander ឆ្នាំ2003 4ម៉ាស៊ីនបាទប្រភេទ engine 4បាទណាអា4ម៉ាស៊ីនប៉ុង1ឆ្នាំ2003បងណាបាទកៅអីចុចពូកស្បែកបងអើយបាទខប់ខប់បងប្អូនណាចង់បានឡានសំចៃឬក៏បងប្អូនប្រើក្នុងពេញអញ្ចឹងអត់ចង់ចំណាយលើសាំងច្រើនណាបាទអត់ចង់ចំណាយលើសាំងច្រើនបងអាចជើញមកមើលអា Highlander 03ពណ៌ទឹកមាសនេះបានបងណាបាទយើងមានឈ្នាន់យើងមានកន្ទុយត្រីបាទណាយើងមានពូកស្បែកអីចឹងទៅបាទណាមកកំភ្លេណាបាទទិញទៅដឹងអាចិះហ្មងណាបាទធានាម៉ាស៊ីនអប់លេជូនមួយខែពេញទៀតបងណាបាទបងមលួមួយខែ3-400ជាងណាបងណាបាទ400ជាង500ទេបងណាបាទ Highlander នេះបាទបាទយើងមានបាត់បុកឌីពីសុកគេមកហើយស្រេចបងណាបុកឌីយើងមានយ៉ាន់យើងមានយ៉ាន់លីមីតិតយើងមានឈ្នន់បាទណាយើងមានកតុយត្រីអីចឹងទៅបងណាបាទយើងមានកតុយត្រីហើយស្រេចអីចឹងទៅបងណាបាទទិញទៅដឹងតែប្រាតែម្ដងណាបាទរថយន្តនេះទិញទៅដឹងតែប្រាម្ដងតែម្ដងណាបាទពណ៌ទឹកមាសក្នុងលឿងបងណា Highlander បងណាបាទ Highlander បាទញោមមានទេបងឡង់កសើ013ព្រួតមានទេបងបាទហ្នឹងហើយចក្រាខែបានមកដល់បងណាបាទចាវ៉ោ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 នេះយើងដាច់ឡាយទៅ Hello នេះយើងដាច់ឡាយទៅងូនដាច់ឡាយទៅប៉ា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 ប៉
នៅទេអីខ្ញុំមើលអត់ឃើញទេបាទអឺថ្ងៃនេះទូរស័ព្ទកែរើបាទទូរស័ព្ទកែរើដែរបាទណាហ្នឹងហើយបាទអែរើហើយអែរើហើយអែរើហើយគ្នាយើងទូរស័ព្ទដាច់ line នៅដែរតោះតោះតោះដាច់ line បាត់តោះសម្រាប់បងប្អូនចង់បានឥឡូវ admin មើលអត់សូវឃើញទេបាទវារៀងដាច់ line បាត់អីបាទកំពុងតែ public បាទចាំ flat admin សុំសម្រួលការងារតិចសិនណាបាទសម្រួលការងារសិនបាទមើលថនត្រាលេលេសិនទៅបាទ admin កំពុងតានេះហើយបាទកំពុងដាច់ live ហើយបាទតែចន់ចាំមកផ្លែតណាទៅទៀត admin នេះហើយឲ្យទៅនេះភាសាទៀតឥឡូវកំពុងសម្រួលបន្តិចបាទដាច់ line ទៅមើលមើលអីតែនេះចុច line ណាចូល line វិញនេះអត់មានកំប៉ុងដាច់ឡាយហើយបាទណាទៅចូលឡាយឡាយឡាយមានតោះមកវិញតោះមកវិញអឺចាំយូរអលីងអើយបំពើយូរតែបើចាំបងប្អូនរត់ចោលខ្ញុំមកលេងអេដមីនកំពុងតែ stress ហងមែនទេអូខេបងប្អូនមកជួយ share អ្នកមួយមួយទៀតមកមែនទេតោះឥឡូវយើងបានជិះខប់ចេកទេសឯងបងប្អូនណាតោះឥឡូវយើងទៅព័ត៌មានទ្រុសទ្រុសចុងក្រោយទៅណាបាទហ្នឹងហើយអូខេតោះឥឡូវអេដមីនសុំប៉ុណ្ណឹងចាំស្អែកចម្លាយតទៀតបាទណាខកបច្ចេកទេសអស់ហលីងណាបាទអូខេឥឡូវប៉ុណ្ណឹងជួបគ្នានៅថ្ងៃស្អែកពេលព្រឹកប្រហែលជាម៉ោង9:10បងប្អូនណាបាទហើយសម្រាប់ព័ត៌មានផ្សេងផ្សេងអឺអាច